សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបខ្ញុំម្ដងទៀតហើយជាមួយ Channel Pata Lifestyle តោះថ្ងៃនេះមានត្រីថ្មីមកបង្ហាញជូនបងប្អូនទៀតហើយតែខ្ញុំមកទិញមកសម្រាប់ទុកបង្កាត់ដើម្បីយកពណ៌វាយកហ្វមវាផងដែរទៅមុននឹងខ្ញុំទៅទិញត្រីថ្មីខ្ញុំរៀបទឹករៀបអីទុកជាស្រេចដើម្បីពេលយកត្រីមកខ្ញុំត្រាំវា15នាទីឡើង15នាទីឡើងបានន័យថាវាសឿមនឹងសីតុណ្ហភាពទឹកដែលនៅក្នុងថង់របស់វាហើយនឹងសីតុណ្ហភាពដែលនៅក្នុងកែវរបស់វាដែរនិយាយទៅខ្ញុំដឹងមកពីការខ្ញុំសិក្សាទៅលើបងប្អូនមុនដែលគាត់ចិញ្ចឹមហើយខ្ញុំយកត្រាប់តាមគាត់ឃើញថាត្រីមួយពេលធ្វើអញ្ចឹងទៅវាអាចមានសុខភាពល្អវាអត់មានពេលខ្លះពេលយើងទិញភ្លាមដាក់ភ្លាមទៅវាអាចធ្វើឲ្យត្រីនឹងសើបានន័យថាវាគាំងមិនធូរវាដូចសន្លប់ណានិយាយទៅវាដូចសន្លប់វាលក្ខណៈថាអត់មានចលនាអីសោះណាយើងត្រូវមើលដែរថាត្រីដែលគេចិញ្ចឹមហ្នឹងមានសុខភាពល្អអត់មាននិយាយទៅដាក់វាអួតដាក់អីវាមានសកម្មភាពអត់ត្រីខ្លះគេចិញ្ចឹមមែនប៉ុន្តែពេលវាដាក់អួតទៅវាអត់អួតទេវាដូចគណៈថាខ្សោយមែនទេណាប៉ុន្តែនេះគឺអត់ទេនិយាយពីនៅកន្លែងលក់រហូតដល់ពេលខ្ញុំដាក់អញ្ចឹងវាញ៉ៃវាលក្ខណៈថាវាមានកម្លាំងណាវាសុខភាពវាល្អណាជា15នាទីឡើងបាយខ្ញុំទុកឲ្យជា20នាទីតាមខ្ញុំទុកហើយទៅមកខ្ញុំបិទម្ដងស្រោចថង់វាហើយចាក់វាចូលទៅក្នុងអាងត្រីរបស់វាដែលខ្ញុំបានលាយអំបិលហើយខ្ញុំបានទុកទឹកហ្នឹងបាទទុកទឹកហ្នឹងឲ្យវាបាត់ជាតិក្លដែរពីច្រើនទុក6ម៉ោងព្រោះខ្ញុំទៅទិញត្រីថ្មីអីប្រេអាំងប្រេទឹកឲ្យវាទុកអាហារនិយាយហើយបែរជាម៉ោង4ហើយអត់សូវមានពលឺចាំងទៅថតទៅច្បាស់ទេហើយខ្ញុំដាក់លឹកឆាត់ហើយទឹកលឹកឆាត់ដើម្បីឲ្យជួយជំនួយឲ្យត្រីនឹងហើយនឹងវាមានសុខភាពល្អនិយាយរួមទៅគឺវាមានសុខភាពល្អបណ្ដោយពេលយើងនេះទៅវាអត់មានបញ្ហាអីជាចោលវាអួតធម្មតាវាបើកកតុយបើអីពេលយើងដាក់អួតមួយមេទៅអាចធ្វើតាមខ្ញុំក៏បានឬក៏អាចមើលវីដេអូអ្នកណាក៏បានដែរប៉ុន្តែខ្ញុំ recommend ឲ្យយើងរៀបទឹកក៏ដូចជាត្រាំត្រីទុកឲ្យហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តនៅវីដេអូដែលខ្ញុំធ្វើនេះហើយកុំភ្លេចជួយចុចsubscribe ក៏បាន like share កាន់តែល្អហើយនឹងវីដេអូបន្តទៀតខ្ញុំនឹងធ្វើការអាប់ដេតពីត្រីរបស់ខ្ញុំផ្សេងទៀតមិនមែនមានតែបែតាមួយឬក៏ត្រីផ្សេងមាន golden fish អីជាដើមហើយមានកាពីមានអីណាច្រើនទៀតខ្ញុំនឹងខំប្រឹងអាប់ដេតឲ្យជួយបងប្អូនពីការប្រកាត់ត្រីផងដែរចាំមើលវីដេអូបន្តរបស់ខ្ញុំ